ជនសង្ស័យម្នាក់ត្រូវបាននគរបាលខេត្តគឺនគរបាលអធិការដ្ឋានស្រុកគៀតស្វាយជែកអសិស្រ័យបាទស្រុកស្វាយជែកលោកចាប់ឃាត់ខ្លួនពីបទរំលោភសិទ្ធិសន្តិវៈទៅលើក្មេងស្រីនោះមានអាយុ12ឆ្នាំបាទនគរបាលនៃអធិការដ្ឋានស្រុកស្វាយជែកបាទនៅរសៀលថ្ងៃទី12ខែសីហាឆ្នាំ2022បានបញ្ជូនខ្លួនជនសង្ស័យម្នាក់ក្រោយពីឃាត់ខ្លួនដោយជាប់ចោតពីបទ រំលោភសិទ្ធិសន្តិវៈទៅលើក្មេងស្រីនីតិជនអាយុ12ឆ្នាំនៅភូមិភៀសជើងបាទឃុំសារ៉ង់ស្រុកស្វាយជែកខេត្តបន្ទាយមានជ័យបាទលោកវរៈសេនីយ៍ឯកជាឆ្លូញអធិការនគរបាលស្រុកស្វាយជែកលោកបានឲ្យដឹងថាជនសង្ស័យឈ្មោះមិនកំភួនភេទប្រុសអាយុ42ឆ្នាំនៅភូមិភៀសជើងបាទឃុំសារ៉ង់បាទស្រុកស្វាយជែកខេត្តឧត្តមមានជ័យក្មេងស្រីរងគ្រោះមានឈ្មោះផោសាវោអាយុ12ឆ្នាំនៅ ភូមិភៀសជើងឃុំសារ៉ង់បាទស្រុកស្វាយជែកខេត្តបន្ទាយមានជ័យលោកអធិការលោកបញ្ជាក់ថានៅថ្ងៃទី10មកខែសីហាឆ្នាំ2022វេលាម៉ោង11:10ព្រឹកបាទគឺលោកហ៊ុយរងជានាយកសាលាបឋមសិក្សាសារ៉ង់បាទគឺបានឃើញក្មេងស្រីរងគ្រោះអង្គុយយំនៅក្បែរនឹងថ្នាក់រៀនរបស់នាងហើយក៏បានសួរនាំនាងប្រាប់ថាជនសង្ស័យឈ្មោះមិនកំភួនបានបំពានរំលោភរាងកាយនាងចំនួន 5 ដងឯណោះបាទទស្សនិកជនហើយបានសម្រេចនឹងគឺដល់3ដងបាទក្នុងឆ្នាំ2021ដោយលើកទី 1 នៅភ្នំផ្គំបាទភូមិផ្គំឃុំផ្គំស្រុកស្វាយជែក ហើយទី2នោះគឺនៅភូមិព្រិងកោងបាទឃុំបោះស្បូវស្រុកប្រណិតព្រះទី3នៅក្នុងផ្ទះគឺពេលដែលនាងនៅម្នាក់ឯងហើយជនសង្ស័យនេះបានឡើងទៅគឺចាប់បំពាននាងណាហើយនឹងលើកទី4និងលើកទី5គឺនៅលើផ្ទះនៃជប់ថ្ងៃទី1ខែសីហាឆ្នាំ2022ប៉ុន្តែមិនបានដោយបំណងទេបាទដោយនាងនឹងរត់គេចខ្លួនទាន់បន្ទាប់មកលោកនាយកសាលាក៏បានរាយការណ៍ទៅនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំសារ៉ង់បាទឃាត់ខ្លួនជនសង្ស័យនឹងយកមក សួរនាំនៅចំពោះមុខសមត្ថកិច្ចគឺជនសង្ស័យគាត់បានសារភាពថាខ្លួនគ្រាន់តែបានបៀតបៀនទៅលើកិច្ចការរបស់ក្មេងស្រីនោះតែចំនួន 3 ដងប៉ុណ្ណោះມັນបានរំលោភបំពានអីស៊ីជំរៅនោះឡើយហើយដោយផ្អែកលើចម្លើយសារភាពរបស់ជនសង្ស័យដូចនេះនឹងមានពាក្យបណ្ដឹងពីអាណាព្យាបាលរបស់ក្មេងស្រីរងគ្រោះផងជនសង្ស័យឈ្មោះថាមិនកំភួននេះត្រូវបានកម្លាំងនគរបាលជំនាញនៃអធិការដ្ឋាននគរបាលស្រុកស្វាយជែកនឹងបញ្ជូនខ្លួនបាទទៅកាន់ស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យហើយដើម្បីរៀបចំចាត់ចែងគាត់ទៅតាមនីតិវិធីច្បាប់បាទ